វិសយោភិសនៈដកធានតិចរសារសាសតិឃីវមានការឆ្លោះបញ្ចាំងមានការឆ្លោះបញ្ចាំងឆ្លោះឆជើងលួតអស្រអោចាំងបញ្ញួរជើងចស្រអាំដល់ងោតោះបញ្ចាំងទៅអារម្មណ៍ឲ្យភ្លឺច្បាស់នៅអារម្មណ៍ឲ្យភ្លឺច្បាស់នៅអារម្មណ៍ឲ្យភ្លឺច្បាស់ដកឃ្លាជាកិច្ចជាកិច្ចឃ្លាដោយប្រទីបដោយប្រទីបចុះបន្តទស្សនិកក្រហមអសមោហៈអសមោហៈសមោហៈឃ្លានតិចបច្ចុប្បដ្ឋានាអសមោហៈបច្ចុប្បបដ្ឋាណាដកឃ្លាទៅសេខៀវណាមានការមិនវងវែងជាផលមានការមិនវងវែងជាផលមានការមិនវងវែងជាផលចុះបន្តសេសេក្រហមទៀតយោនិសោមនសិការៈយោនិសោមនសិការៈយោនិសោមនសិការៈតក្លៀនតិបតតថាណាបតតថាណាតសេឃីវមានការធ្វើទុកក្នុងចិត្តមានការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាដោយឧបាយនៃប្រាជ្ញាមានការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាដកឃ្លាបន្តិចជាហេតុចិត្តជាហេតុចិត្តចុះបន្តសរសេរក្រហមឥន្ទ្រិយៈឥន្ទ្រិយៈឯស្រៈពេញតួនួជើងតួជើងរួស្រៈឯដល់យោឥន្ទ្រិយៈដកឃ្លានតិចបរិបាកតាបរិបាកតាបរុស្រៈអិបស្រៈអាកតស្រៈអាឥន្ទ្រិយៈបរិបាកតាដកឃ្លាបន្តិច
បតតថាណាវាបតតថាណាវាហើយទីណាសសេឃីវសសេឃីវឬមានវិន័យឬមានវិន័យឬមានវិន័យដែលបរិបូរដោយឬមានវិន័យដែលបរិបូរដោយឬមានវិន័យដែលបរិបូរដោយបញ្ញាបញ្ញាដកឃ្លាជាហេតុចិត្តជាហេតុចិត្តហើយទេណាចោះបន្តតទៅទៀតបាទទៅសេក្រហមទៅសេបាលីទៀតកិលេសៈកិលេសៈកិលេសៈដកឃ្លាបន្តិចទូរិភាវៈទូរិភាវៈដកឃ្លាបន្តិចបតតថាណាវេបតតថាណាវេកិលេសៈទូរិភាវៈបតតថាណាវេបាទនេះទេណាសសេឃីវឬមានកាឬមានកាឆ្ងាយអំពីកិលេសទាំងឡាយឬមានកាឆ្ងាយអំពីកិលេសទាំងឡាយដកឃ្លាជាហេតុចិត្តជាហេតុចិត្តជាហេតុចិត្តចុះបន្តចាចុះបន្តទៅសេក្រហមទៀតបាលីទៀតហេតុកៈតិហេតុកៈតិហេតុកៈតដាក់ស្រៈអេហដាក់ស្រៈអេតដាក់ស្រៈអូកតិហេតុកៈដកឃ្លាបន្តិចបដិសន្ធិកតាបដិសន្ធិកតាបដិសន្ធិកតាដកឃ្លាបន្តិចបតតថាណាវាបតតថាណាវាហើយអាចទៅសេឃីវឬមានបដិសន្ធិចិត្តឬមានបដិសន្ធិចិត្តឬមានបដិសន្ធិចិត្តបាទជាត្រៃហេតុជាត្រៃហេតុឬមានបដិសន្ធិចិត្តជាត្រៃហេតុដកឃ្លាជាហេតុចិត្តជាហេតុចិត្តហើយឯទីណាហើយណាខ្ញុំមើលថាថ្មីសិនចាំខ្ញុំពយល់ណាទីណាបាទទៀងតាត់
នីមយ៉ាងទៀតយៈថាភូតបដិវេធៈលក្ខណាមានការដឹងច្បាស់នៅសភាវៈធម៌តាមសេចក្តីពិតជាលក្ខណៈវិសយោភាសនៈរក្សាមានការឆ្លុះបញ្ចាំងនៅអារម្មណ៍ឲ្យភ្លឺច្បាស់ជាកិច្ចដូចប្រទីបអសមោហៈបច្ចុប្បដ្ឋានាមានការមិនវង្វេងជាផលយោនិសោមនសិការៈបតតឋានាមានការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាជាហេតុចិត្តឥន្ទ្រិយបរិបាកតាបតតឋានាវេឬមានវិន័យដែលបរិបូរដោយបញ្ញាជាហេតុចិត្តកិលេសៈទុរិភាវៈបតតឋានាវេឬមានការឆ្ងាយអំពីកិលេសទាំងឡាយជាហេតុចិត្តតិហេតុកៈបដិសន្ធិកតាបតតឋានាវេឬមានបដិសន្ធិចិត្តជាត្រៃហេតុជាហេតុចិត្តត្រៃទេទីណេះត្រៃទេបាទទៀតដែលកំពុងប្រកាសដូចជាភ្លៀងបាទដែលដឹងតែភ្លៀងបានអាស្រ័យដោយសារបាទដោយសារមានសភាពនៃសភាវៈបើសិនបើមិនមាននាមធូរនឹងដឹងទេភ្លៀងនឹងឯងមានមកពីណាតែនេះទីណាបាទក៏ប៉ុន្តែសេចក្តីពិតដែលដឹងថាភ្លៀងភ្លៀងនោះបាទដែលដឹងថាភ្លៀងនោះណាទីណាបាទដឹងថាភ្លៀងនោះគឺនាមវធដែលដឹងនោះឯងគឺបាទជាចិត្តដែលដឹងមែនទេទីណាបាទកំពុងតែប្រកាសហ្នឹងសភាពធម្មជាតិដែលដឹងនៅអារម្មណ៍នៅបញ្ញត្តិជាភ្លៀងនឹងបាទដូចជាដែលអ្នកអប់រំសតិរលឹកដឹងនោះស្ដើងសតិរលឹកដឹងនៅនាមធម៌ដែលកើតឡើងអញមានរលឹកឃើញភ្លៀងទេណាបាទឃើញដែលសេចក្តីពិតគឺនាមធម៌ដែលដឹងថាភ្លៀងនឹងឯងនោះសភាពនឹងសភាពប្រកាសថាគឺនាមធម៌ហ្នឹងបើសិនជាអត់មានចិត្តទេដូចជាកាយដែលមានចិត្តទេមានចិត្តទេដឹងថាមានភ្លៀងទេឥឡូវហ្នឹងអត់ទេតែចុះដែលបាទដែលរូបរាងកាយនេះចំពោះយើងនេះមានចិត្តទេមែនទេមានចិត្តគ្រប់គ្រងហើយដឹងថាមានភ្លៀងអញ្ចឹងបើសិនជាគណៈនោះមិនមានការកើតឡើងនៃនាមធម៌គឺចិត្តទេដូច្នេះការដឹងនៅភ្លៀងក៏អត់មានដែរទេណាអញ្ចឹងដែលប្រកាសនោះប្រកាសភ្លៀងឬក៏ប្រកាសនាមធម៌
ផ្ដើមសតិរលឹកដឹងនាមធម៌នឹងហ្នឹងហ្នឹងគេហៅថាសភាវៈដែលកំពុងប្រកាសហើយដល់បានទេទៀតណាហើយសង្កេតទៅសង្កេតទៅប្រគុណម្ចាស់ក៏មានចិត្តដឹងព្រោះតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ក៏មានចិត្តដឹងដែរសិតតែដឹងដឹងភ្លៀងទាំងអស់គ្នាទៀតណាសភាពនឹងសង្កេតទៅលក្ខណៈនឹងបាទផ្ដើមសតិរលឹកទៅបាទដូច្នេះការដែលបដិបត្តិអញ្ចឹងទៀតណាបាទចឹងជួនកាលអាស្រ័យដោយការឃើញនៅរូបបន្តមករហូតដល់មាណោធ្វើក៏នឹកគិតថានឹងជាភ្លៀងដែរទេណាជួនកាលក៏អាស្រ័យដោយសារបានឮនៅសំឡេងបាទរូរូរូនឹងឯងក៏បាទតាមអ្នកណោទ្វានឹកគិតថាភ្លៀងឃើញទេដូចជាសភាពទាំងអស់នឹងបើគ្មាននាមធម៌ទេគឺអត់មានអ្នកណាអ្វីដែលជាអ្នកដឹងឬសោះឡើយមិនចឹងទេទីណាមិនចឹងទេបាទនឹងដូច្នេះការដែលចំពោះដែលអ្នកអប់រំបាទបដិបត្តិនៅសតិប្បដ្ឋាននោះបានសតិរលឹកដឹងនាមធម៌នឹងឯងបាទឬក៏ដឹងនៅរូបធម៌បាទសភាពដែលប្រកាសជារូបតាមចក្ខុទ្វារដូច្នេះវាក្រំតែជាសភាពនៃអារម្មណ៍ដែលប៉ះផ្ទុកនឹងភ្នែកសំគួរដែលដល់នាមធម៌នឹងឯងដឹងនៅរូបនឹងឯងច្បាស់លាស់សតិរលឹកដឹងគ្រប់រូបធម៌និងនាមធម៌ដែលកំពុងប្រកាសអញ្ចឹងបាទជួនកាលសតិអត់រលឹកដឹងនៅសភាពទាំងអស់នឹងទេជារូបក៏មិនដឹងជាសំឡេងក៏មិនដឹងសូម្បីតែនាមធម៌ដែលកំពុងប្រកាសដឹងតាភ្លៀងនោះក៏អត់ដឹងដែរក៏ប៉ុន្តែផ្ដើមសតិរលឹកដឹងនៅសភាពនៃសភាវៈដែលកំពុងប្រកាសដល់ទីដល់ទីបន្តបន្តមកទៀតបាទនៅពេលដែលដឹងថាភ្លៀងហើយបាទបំចិត្តទៅម្ដងបាទព្រោះអីពីព្រោះអង្កលមុននឹងមករៀននោះវាភ្លេចសាសាច់គោហាលនៅផ្ទះអូយវាវោឲ្យទៅវិញណាណែនណាហ្នឹងសភាពនៃចិត្តបាទដែលមានដែលមានសភាពនៃអាការៈប្រកបបាទអអន់សពន់ទទុះនឹងអារម្មណ៍ក៏បើវាមិនណាស់ណាទេក៏ក៏ប៉ុន្តែសភាពនោះសភាពបន្ទុះនឹងអារម្មណ៍បាទមានការអអន់បាទនឹងអារម្មណ៍ដូច្នេះអាការៈប្រកបរបស់សភាពនៃទោសៈសភាវៈនឹងឯងវាប្រកបទៅដល់បញ្ញានិងសតិរលឹកដឹងនៅសភាពនោះបាទដឹងនៅលក្ខណៈរបស់ទោសៈបាទដែលកំពុងប្រកបនឹងឯងដែលចេះបន្តបន្តមកទៀតដទៃទៀតជាងកាលបានភ្លៀងអបាទអូយប៉ណ្ណេះបានទឹកប្រើអត់យូរខែហើយបានទឹកភ្លៀងហូបបាទហ្នឹងហើយសភាពសេចក្តីត្រេកអរទាំងអស់ហ្នឹងដែលកំពុងប្រកាសដល់ណាបើអត់មាននាមធម៌នឹងប្រកាសទេមានអ្នកណាអ្នកត្រេកអរអត់ទេវិញទេទីណាអញ្ចឹងដែលប្រកាសហ្នឹងប្រកាសនាមធម៌ហ្នឹងទេណាអាស្រ័យដោយមានរូបជាបច្ចចៃមករូបសំលេងក្លិនរស់បាទដូច្នេះសភាពទាំងអស់នឹងក្នុងជីវិតអញ្ចឹងឯងណាទៀតណាអបរំអញ្ចឹងឯងផ្ដើមសតិរលឹកដឹងរបៀបហ្នឹងបាទ
បន្តិចម្ដងបន្តិចម្ដងទៅប្រកបជានឹងអាចឃើញសភាពនៃបរមត្ថធម៌នឹងប្រឆាំងដល់បញ្ញានឹងដែលយើងផ្ដើមបញ្ញាក៏សំបញ្ញាអប់រំបញ្ញាអប់រំអញ្ចឹងដូច្នេះដល់តែជារឿយរឿយនៅរឿយទៅពេលបញ្ញាកើតបញ្ញានោះឯងបាទសភាពនោះមិនមានសេចក្តីវងវែងទេអញ្ចឹងបានថាអាការៈប្រកបរបស់បញ្ញាគឺអសមោហមិនវងវែងទេមិនវងវែងអំពីអីថាមិនវងវែងអំពីសភាពនៃសភាវៈដែលកំពុងប្រកបជារូបធម៌និងនាមធម៌អត់មានសេចក្តីរីមាយទេនៅខណៈនោះបាទចិត្តនឹងឯងតម្កល់មុំក្នុងសភាពនៃរូបធម៌និងនាមធម៌ដែលកំពុងប្រកបចម្រើនអញ្ចឹងដល់តែបញ្ញាកើតហើយបញ្ញាធ្វើកិច្ចនៅពេលដែលអត់មានបញ្ញាទេភ្លៀងភ្លៀងទៅអូយបានភ្លៀងចឹងផងបាទស្រួលហើយបានត្រជាក់ស្រួលក៏តែអត់មានសតិបាទអត់មានដឹងថាសភាពនៃដែលអមោហៈដែលកើតឡើងបិទបាំងនៅសភាវៈនៃលក្ខណៈដែលកំពុងប្រកបមិនឲ្យដឹងអត់ដឹងអីទេក៏ប៉ុន្តែដល់តែបញ្ញាកើតឡើងនោះបញ្ញានៃឯងធ្វើកិច្ចកំចាត់បងនៅមោហៈដែលវាបិទបាំងមិនឲ្យដឹងថាខណៈនោះគឺជានាមធម៌ដែលកំពុងប្រកបណាខណៈនោះគឺជារូបធម៌ដែលកំពុងប្រកបណាឃើញទេបាទដូចជាកំចាត់បងនៅមោហៈដែលបិទបាំងនៅសភាពលក្ខណៈនៃសភាវៈរួចក៏មានលក្ខណៈចាក់ធ្លុះក្នុងសភាវៈតែម្ដងឬក៏មានលក្ខណៈដឹងច្បាស់នៅសភាវៈតាមសេចក្តីពិតតាមទេពីនេះតាមទេនឹងផ្ដើមយ៉ាងចឹងទៀតណាដែលយើងរៀនដើម្បីយល់នឹងពីក្តារផ្ដើមអញ្ចឹងមិនចាំទៅដល់ផ្ទះបានផ្ដើមឥឡូវហ្នឹងក៏ផ្ដើមទៀតដែរជាប្រកដីបាទនៅពេលប្រគុណម្ចាស់ធ្វើអញ្ចឹងដឹងខ្លួនថាមានតិចទេតិចដឹងខ្លួនទេបាទមានសេចក្តីដឹងខ្លួនក៏ប៉ុន្តែដែលដឹងខ្លួនថាតិចនោះអាស្រ័យដោយកាយនឹងឯងបាទប៉ះខ្ទប់ជាមួយនឹងបាទប៉ះខ្ទប់ជាមួយនឹងឯងប៉ះខ្ទប់ជាមួយនឹងធាតុត្រជាក់មែនទេគេណាដែលជាតេជោធាតុដូច្នេះកាយវិញ្ញាណនឹងឯងដឹងច្បាស់នៅអារម្មណ៍រហូតដល់មโนទ្វាអូយស្រួលណាស់តិចខ្លួនស្រួលណាស់ឃើញហ៎សភាពនឹងបើគ្មានមានមធមមិនប្រកបទេអត់ដឹងទេប្រគុណម្ចាស់ដល់តែផ្ដើមសតិរលឹកដឹងរលឹកដឹងនាមធម៌ដែលកំពុងដឹងអារម្មណ៍នឹងឯងតាមទេទីណាផ្ដើមបន្តិចម្ដងបន្តិចម្ដងទៅប្រកបជាយល់ហើយណាទៀតណាបាទយើងបានរៀនបរិយត្តិធម៌ច្រើនហើយស្ដាប់បានច្រើនហើយនៅតែពីរឿងបដិបត្តិទេបាទសន្សំបន្តិចម្ដងបន្តិចម្ដងទៅប្រកបជាលក្ខណៈរបស់សភាវៈទាំងអស់នោះប្រកបជាប្រកបពីព្រោះអីពីព្រោះបញ្ញានេះគឺអប់រំយ៉ាងចឹងកាលណាកើតឡើងហើយប្រកបជាអីប្រកបជាដឹងច្បាស់នៅសភាវៈតាមសេចក្តីពិតតាមបានទេទីនេះស្ដាប់បានទេមកអំពីបញ្ញានឹងឯងធ្វើកិច្ចបាទដូចជាបញ្ចាំងនៅបំភ្លឺនៅលក្ខណៈរបស់សភាវៈដែលកំពុងប្រកបនឹងសំគួរនឹងដល់ដឹងច្បាស់មិនមានសេចក្តីវងវែងបាទនឹងបានជាយើងរៀនលក្ខណៈនឹងវាយើងដឹងអញ្ចឹងថាកើតមកពីអីតើ
កើតមកអំពីយោនិសោមនសការៈជាហេតុចិត្តយោនិសោមនសការៈការធ្វើទុកក្នុងចិត្តត្រូវទំនួមដោយសេចក្តីថាអ្នកនោះឯងបាទមានសតិស្មារតីមមតែម្ដងគឺមិនភ្លេចមិនភ្លឹងក្នុងជីវិតប្រចាំថ្ងៃសភាពក្នុងឥរិយាបថណាក៏ដោយឥរិយាបថណាបាទក្នុងពេលណាក៏ដោយពេលណាមានសេចក្តីដឹងខ្លួនតាមក្នុងសភាវៈដែលកំពុងប្រកបសូម្បីតែភ្លៀងកំពុងប្រកបនាមធម៌ដែលដឹងថាភ្លៀងនោះផ្ដើមសតិរលឹកដឹងសតិក៏ប្រកបរលឹកដឹងនៅលក្ខណៈនៃនាមធម៌នោះត្រឹមតែជានាមធម៌មួយបែបប៉ុណ្ណឹងបាទដូច្នេះដំណាលនោះដំណាលដែលសតិរលឹកដឹងនោះដំណាលនោះបាទបញ្ញានោះបានបញ្ចាំងនៅសភាពលក្ខណៈនៃសភាវៈធម៌ដែលកំពុងប្រកបដឹងថានឹងវាត្រឹមតែជានាមធម៌ហើយមិនមែនសត្វបុគ្គលពួកគាត់បាទនឹងអាស្រ័យដែលយើងដឹងតាន់ទេណាដោយយោនិសោមនសការៈជួនកាលមិនមានយោនិសោមនសការៈជាបច្ច័យតលសោះពេលនៃភ្លៀងចឹងទៅក៏ភ្លៀងចឹងទៅបាទហើយទៅនឹកឃើញឯណាណីទៅដូច្នេះគ្មានធ្វើទុកក្នុងចិត្តឲ្យត្រូវទំនួមយ៉ាងនេះបញ្ញាមិនកើតទេបាទបញ្ញាមិនកើតបានទេបាទនឹងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាបញ្ញានេះកើតឡើងអំពីបច្ច័យគឺយោនិសោមនសការៈបាទបានទេទីនេះថាបានទេបាទជួនកាលលោកសម្ដែងថាឥន្ទ្រិយៈបាទបរិបាកតាគឺមានវិន័យនេះឯងបាទបរិបោដោយបញ្ញាបានន័យថាវិន័យគឺជាបតដ្ឋាននៃបញ្ញាឲ្យកើតឡើងវិន័យដែលជាបតដ្ឋាននៃបញ្ញាឲ្យកើតឡើងវិន័យមិននៅពេលដែលប្រគល់ម្ចាស់សមាទានលោកតាលោកយាយសមាទានសិល5 8 10អីក៏ដោយបាទដូចជាសិលរបស់លោកតាលោកយាយបងប្អូនមិនធ្លុះមិនធ្លាយបាទមិនពពៀលមិនមានវិបត្តិអីទេសប្បាយចិត្តទេទីណាសប្បាយចិត្តទេបាទសប្បាយណាដាក់បានទេទីណាអូយមកយប់បាត់ថ្ងៃនេះសិលរបស់អញល្អណាស់មិនមានភ្លាប់មិនមានភ្លាំងមិនមានក្រោកគ្រៀតអីទេបាទដូច្នេះកាលណាសិលរបស់យើងនឹងឯងល្អហើយមាត់ចប់ស្អាតហើយដូច្នេះសេចក្តីល្អសេចក្តីរីករាយនឹងឯងកើតឡើងមិនមានសេចក្តីក្តៅក្រក្រហាយមែនទេទីណាអត់មានស្អីក្តៅក្រហាយទេបាទដល់ទៅមានសេចក្តីក្តៅក្រហាយទេការរីករាយកើតឡើងបិតិកើតឡើងឃើញទេដូច្នេះព្រះអង្គលោកទ្រង់សម្ដែងថាព្រះអង្គថាណែសិលនេះឯងបាទមានប្រយោជន៍ដើម្បីអីថាដើម្បីមិនមានការសេចក្តីក្តៅក្រហាយនេះឯងហ្នឹងដែលសិលថាបរិបូរហ្នឹងដែលសិលហ្នឹងដែលចេញញ៉ាំងឲ្យបញ្ញាកើតឡើងហ្នឹងវាស្អីដល់អញ្ចឹងថាដល់តែមានសិលទៅវាអត់មានសេចក្តីក្តៅក្រហាយប្រយោជន៍ការដែលមានសេចក្តីក្តៅក្រហាយនោះប្រយោជន៍ដោយសារមានសិលនឹងឯងល្អមានវិន័យនឹងឯងល្អហើយអាការដែលមានក្តៅក្រហាយនោះក៏មានប្រយោជន៍សម្រាប់តាមួយជាកើតកើតឡើងដែរសត្វចិត្តរីករាយណាស់នឹងសិលដែលខ្លួនឯងបានសមាទានល្អហើយមានបិតិកើតឡើងមែនទេទីណា
ដល់តែមានសេចក្តីត្រេកអរបិតិសបាយរីករាយក្នុងសិលរបស់ខ្លួនដែលត្រឹមត្រូវល្អហើយយ៉ាងនឹងទៅមានសេចក្តីសុខណាស់មានទេទីណាហ្នឹងគឺមានប្រយោជន៍យ៉ាងនឹងហើយសេចក្តីសុខនោះបាទកើតឡើងដើម្បីប្រយោជន៍ណាគឺប្រយោជន៍សមាធិមានសេចក្តីតាំងមាំក្នុងចិត្តបាទនឹងនោខ្ចប់ខ្ជួនល្អត្រឹមត្រូវដូច្នេះក៏ជាបច្ច័យញ៉ាំងឲ្យបាទយថាភូតញ្ញានទស្សនៈកើតឡើងវិបស្សនាកើតឡើងឃើញទេបាទអញ្ចឹងបានទេថាការដែលមានវិន័យទី1ជាប្រយោជន៍សំខាន់ណាស់ជាលំដាប់ជាលំដោយជាលំដាប់លំដោយមិនឲ្យបុគ្គលនឹងឯងស្ថិតនៅក្នុងសភាពក្តៅក្រហាយទេដូចជាមានសភាពសបាយរីករាយត្រេកអរក្នុងសិលរបស់ខ្លួនដូច្នេះស្ថិតនៅក្នុងការតម្កល់ចិត្តស្មើសុខនៅក្នុងអារម្មណ៍ញ៉ាំងឲ្យវិបស្សនាកើតឡើងបាទឃើញនៅសភាពនៃសភាវៈតាមសេចក្តីពិតឃើញហ្នឹងអញ្ចឹងបានថាវិន័យនឹងឯងជាបតតឋាននៃបញ្ញាដល់តែឃើញសភាវៈតាមសេចក្តីពិតយថាភូតញ្ញានទស្សនៈដូច្នេះជាប្រយោជន៍ញ៉ាំងឲ្យនិព្វតាកើតឡើងហ่ะសេចក្តីនឿយណាយដល់តែនឿយណាយកើតឡើងក៏ជាប្រយោជន៍ដើម្បីវិរិយៈការអស់ទៅនៃវិរិយៈបាទតម្រេកតណ្ហាទាំងឡាយក៏ជាប្រយោជន៍ដើម្បីញាណទស្សនៈគឺបានឃើញបាទដោយញាណនឹងឯងគឺមគ្គផលតែម្ដងនៅពេលនោះទីបំផុតក៏អនុបាទាបរិនិព្វានហ្នឹងគឺបានសេចក្តីថារលត់មិនមានសេះសល់រលត់អីថារលត់នៅសង្ខារទាំងពួងរលត់នៅកិលេសទាំងពួងដោយសារអីថាដោយសារវិន័យនេះឯងបាទអញ្ចឹងបានថាវិន័យនឹងឯងជាបតតឋានមួយដែរដើម្បីញ៉ាំងឲ្យបញ្ញាកើតឡើងអញ្ចឹងបើសិនជាវិន័យយើងមិនល្អទេសិលយើងមិនបាទមិនស្អាតបរិសុទ្ធទេដូច្នេះសេចក្តីមិនក្តៅក្រហាយអាចមានទេអាចអត់បានទេបាទអត់ទេត្រូវតែក្តៅក្រហាយក្តៅក្រហាយស្ដាយក្រោយនឹងគឺជាអីកិលេសឬក៏យ៉ាងម៉េចកុកកច្ចណាទេណាមែនទេទេណាកុកកច្ចណាមានលក្ខណៈបច្ឆានុតបណៈបាទលក្ខណੰបាទមិនចឹងទេវិបដិសារៈបច្ចុប្បឋានណាមានការស្ដាយក្រោយពីព្រោះអីស្បាននេះស្ដាយក្រោយពីព្រោះសិលរបស់យើងវាទ្រុះហើយដល់អញ្ចឹងទៅដល់កົບកចកើតឡើងទៅចិត្តឯណាចិត្តជាកុសលកើតមិនចឹងទេណាបើចិត្តជាមិនមែនជាកុសលទេមានបញ្ញានឹងកើតណាបានអញ្ចឹងបានថាវិន័យនឹងដែលបរិបូរទៅដោយបញ្ញានឹងគឺវិន័យបរិសុទ្ធដែលជាបច្ច័យមិនអាចញ៉ាំងឲ្យសេចក្តីក្តៅក្រហាយកើតឡើងគឺឈ្មោះដើម្បីអនុបាទាបរិនិព្វនិព្វានគឺបានដូចថាយើងសង្រួមយើងសមាទានសិលបាទយើងសង្រួមនៅឥន្ទ្រីយ៍ឬក៏យើងមានសតិយើងក៏មានសេចក្តីព្យាយាមមានការលះបង់នៅកិលេសយ៉ាងណាយ៉ាងណាទាំងអស់នោះគឺដើម្បីអនុបាទាបរិនិព្វនិព្វានតែម្យ៉ាងបាទនឹងដូច្នេះសរុបទាំងអស់ហ្នឹងទៅវិន័យទាំងឡាយសិក្ខាបទទាំងឡាយដែលយើងសមាទាននឹងឯងជាបតតឋានដើម្បីញ៉ាំងឲ្យបញ្ញាកើតឡើងដែរដាក់បានទេទីនេះស្អាតបានទេមិនប៉ណ្ដឹងទៀត
មិនប៉ុណ្ណឹងទៀតលោកថាកិលេសៈការឆ្ងាយអំពីកិលេសនោះក៏ជាបតថានៃបាទនៃបញ្ញាដែរនៅពេលដែលកុសលកើតឡើងកុសលកើតឡើងមានអកុសលទេមានកិលេសទេបាទទេដូច្នេះបានដែលថានៅពេលខណៈដែលកុសលចិត្តកើតឡើងខណៈនោះជាបតថានដល់បញ្ញាបានសេចក្តីថាម៉េចបានដែលថារឿងបញ្ញាដែលកើតឡើងបាននេះតល់តែចិត្តនោះជាកុសលក៏ប៉ុន្តែមិនមែនចិត្តគ្រប់តែកុសលប្រកបដោយបញ្ញាទាំងអស់ទេក៏ប៉ុន្តែចិត្តដែលជាកុសលអាចជាបាទចិត្តមួយប្រកបជាមួយនឹងបញ្ញាបានខ្ញុំនិយាយចឹងស្ដាប់បានទេខ្ញុំនិយាយចឹងស្ដាប់បានទេបាទហ្នឹងទៀតណាដូច្នេះបានថាត្រូវញ៉ាំងកុសលធម៌ឲ្យកើតឡើងពីព្រោះបញ្ញាកើតជាមួយនឹងកុសលមិនថាបើអត់មានកុសលទេមានបញ្ញាកើតឯណាបានអញ្ចឹងតើតែកុសលហ្នឹងតើចម្រើនបាត់សម្រួលទៅក្នុងថាតើបុណ្យកុសលហ្នឹងប្រកបដោយបញ្ញាទេចេះតែធ្វើទៅឃើញគេធ្វើទៅឃើញគេធ្វើយ៉ាងម៉េចធ្វើតាមគេទៅមិនមានសេចក្តីដឹងខ្លួនដោយខ្លួនឯងមិនមានប្រកបដោយបញ្ញាទេដូច្នេះមហាកុសលនឹងមានតែចៃណាដើម្បីញ៉ាំងនៅបដិសន្ធិចិត្តប្រកបដោយបញ្ញាកើតបាទទីណាទីណាវាតើតមហាកុសលដែលធ្វើនៅពេលនេះក្នុងជីវិតហ្នឹងប្រកបដោយបញ្ញាឲ្យច្រើនយ៉ាងទៅបានមហាកុសលញាណសម្បយុត្តនឹងឯងជាបច្ច័យដោយឧបនិស្សយបច្ច័យឬក៏ដោយកម្មបច្ច័យញ៉ាំងឲ្យបដិសន្ធិវិបាកនឹងឯងប្រកបតដោយបញ្ញាជាតិហេតុកៈកាលណាជាតិហេតុកៈហើយជួបនឹងព្រះសម្មាសម្ពុទ្ធអង្គណាក៏ដោយគឺរមែងស្ដាប់នៅព្រះធម៌ចាក់ធ្លុះនៅពេលនោះមុខប្រភពរបស់ព្រះអង្គនឹងតែម្ដងព្រោះអីពីព្រោះចិត្តបដិសន្ធិជាតិហេតុកៈច្បាប់នឹងគឺច្បាប់តែប្រែមិនបានសូមបីតប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ទៅកើតជាទេវតាក៏ដែរក៏ប៉ុន្តែទេវតាមិនមែនជាបដិសន្ធិដោយត្រៃហេតុទេទៅជួបព្រះសម្មាសម្ពុទ្ធស្ដាប់ព្រះសម្មាសម្ពុទ្ធមិនបានសម្រេចឡើយអំជាមនុស្សដែលថាគេបដិសន្ធិដោយត្រៃហេតុដោយតិហេតុកៈជួបនឹងព្រះសម្មាសម្ពុទ្ធគេស្ដាប់ធម៌ចាក់ធ្លុះសម្រេចមគ្គផលតែម្ដងមិនចាំទេប៉ុណ្ណឹងសូមអនុមោទនីអំជាមនុស្សដែលថាគេបដិសន្ធិដោយត្រៃហេតុដោយតិហេតុកៈជួបនឹងព្រះសម្មាសម្ពុទ្ធគេស្ដាប់ធម៌ចាក់ធ្លុះសម្រេចមគ្គផលតែម្ដងមិនចាំទេវតាទេបាទនេះរឿងទាំងអស់នេះវាមិនមែននៅលើភាពជាមនុស្សឬក៏ទេវតាវាសង្កត់ធ្ងន់សំខាន់ទៅលើបដិសន្ធិជាតិហេតុកៈឬក៏ទុហេតុកៈហើយបដិសន្ធិជាតិហេតុកៈនិងទុហេតុកៈអាស្រ័យដោយបច្ច័យបច្ច័យនៅណាកុសលដែលប្រគំម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ប្រព្រឹត្តនៅសពថ្ងៃនេះឯងក្នុងជីវិតប្រចាំថ្ងៃតើសន្សំកុសលនឹងសបើទៅដោយបញ្ញាទេបាទធ្វើនៅទៀននឹងសបើទៅដោយបញ្ញាទេសមាទានសិលនឹងសបើទៅដោយបញ្ញាទេឬក៏សមាទានសិលដើម្បីក្រំតែចំឡងភពពីមួយទៅភពមួយ
ឬគ្រាន់តែធ្វើទានដើម្បីបញ្ចើបញ្ចាដល់មុខមាត់អ្នកដទៃឬក៏គ្រាន់តែធ្វើទានដើម្បីគ្រាន់ថាទៅដល់ជាតិក្រោយទៅសម្បូរសម្បត្តិសោយប្រើប្រាស់ឬក៏ប៉ុណ្ណឹងដូច្នេះយើងត្រូវឲ្យគិតថាកុសលដែលបានសម្រេចទៅហើយគឺត្រូវប្រកបជាមួយនឹងបញ្ញាថាសូមដីតែមានសម្បត្តិទ្រព្យទយធោបន្តិចបន្តួចលះបង់ឲ្យទៅជាទៀនឲ្យទៀននោះគឺដើម្បីដើរឆ្លងផុតអំពីសេចក្តីទុក្ខធ្វើទៀនដើម្បីលះបង់នៅគេលេះទីព្រោះមិនបានធ្វើទៀនទីគេលេះវារួមទៅទឹកដល់តែបានធ្វើទៀនក្នុងខណៈនោះក៏បានលះបង់នៅគេលេះបន្តិចដែរការដឹងយ៉ាងនឹងគឺកុសលដែលសម្រេចឲ្យទៅជាទាននោះប្រកបដោយបញ្ញាសមាទានសិលមិនថាអបោសុតមិនថាសិល5ទេគឺសមាទានដើម្បីលះបង់នៅគេណាស់រក្សាសិលដើម្បីឆ្លងនៅសេចក្តីទុក្ខនៅក្នុងសង្សារវដ្តដើម្បីព្រះនិព្វានដើម្បីកាន់ត្រើយដូច្នេះសមាទានសិលនោះការបង្អោនចិត្តនោះគឺមហាកុសលប្រកបដោយញាណណាស់សម្បយុត្តដល់បានទេហើយបើសិនជាក្នុងជីវិតវាសម្បូរទៅដោយមហាកុសលញាណសម្បយុត្តដូច្នេះមហាកុសលញាណសម្បយុត្តនឹងឯងជាអក្រិតមានកម្លាំងដើម្បីតាក់ឯងឲ្យមហាវិបាកធ្វើកិច្ចបដិសន្ធិគឺត្រូវតែប្រកបដោយបញ្ញាដល់បានទេយល់កន្លែងនឹងបានទេយល់បានទេទៀតណាសូម្បីតែក្នុងការសិក្សានៅព្រះធម៌ឬក៏ពឹងតែស្ដាប់នៅព្រះធម៌តើប្រគំម្ចាស់ស្ដាប់នៅព្រះធម៌ដើម្បីអីគឺបងអោនចិត្តថាស្ដាប់នៅព្រះធម៌ដើម្បីឲ្យដឹងលះបង់នៅសេចក្តីមិនដឹងហើយនឹងដើម្បីឲ្យយល់ពីរឿងបដិបទាដើម្បីដើរចេញអំពីសេចក្តីទុក្ខនៅក្នុងនោះពីព្រោះអីពីព្រោះព្រះសម្មាសម្ពុទ្ធលោកឆ្លងហើយអញ្ចឹងអាត្មាអញត្រូវតែឆ្លងដែរអាស្រ័យដោយការស្ដាប់នៅអវាទរបស់ព្រះសម្មាសម្ពុទ្ធការស្ដាប់នឹងឯងគឺជាការស្ដាប់ដ៏ប្រសើរដ៏ប្រពៃគឺដើម្បីអីដើម្បីទៅកាន់ត្រៃដូច្នេះឋានៈដែលប្រគំម្ចាស់កំពុងស្ដាប់នោះមិនមែនជាប្រគំម្ចាស់លោកតាលោកយាយបងប្អូនទេគឺជាការប្រកបនៃមហាកុសលញាណសម្បត្តិយុទ្ធដល់មហាកុសលញាណសម្បត្តិយុទ្ធនឹងឯងញ៉ាំងជាបច្ច័យជាកម្មបច្ច័យឬក៏ជាឧបនិស្សយបច្ច័យដូច្នេះញ៉ាំងឲ្យផលនឹងឲ្យកើតឡើងគឺមហាវិបាកប្រកបទៅដោយបញ្ញាដូចជាសត្វអង្កែបអញ្ចឹងបាទឬក៏ដូចជាសត្វមាន់អញ្ចឹងបាទបានស្ដាប់នៅព្រះធម៌នៅសំឡេងព្រះធម៌មិនស្ដាប់នៅព្រះធម៌ស្ដាប់នៅសំឡេងដែលជាធម៌បាទបង្អោនដោយសេចក្ដីជ្រះថ្លាខណៈនោះគឺប្រកបដោយបញ្ញាណាទីណាមិនមែនមានវិបយុទ្ធទេប្រកបដោយបញ្ញាដល់តែការស្ដាប់ដោយគោរពការស្ដាប់ដោយមាត់ចាប់ការស្ដាប់ដើម្បីផ្ទៀងផ្ទាត់បាទអាស្រ័យឃើញប្រយោជន៍ក្នុងការស្ដាប់នោះដូចជាខណៈនោះមិនមែនអង្កែទេគឺមហាកុសលញាណសម្បត្តិយុទ្ធដល់តែទៅចប់ទៅក៏ជាកម្មបច្ច័យចៃញ៉ាំងឲ្យមហាវិបាកមិនមែនមហាវិបាកប្រកបដោយមិនមែនជាមហាវិបាកអត់បញ្ញាទេជាមហាវិបាកប្រកបដោយបញ្ញាតិហេតុកបដិសន្ធិជាទេវបុត្រឃើញទេណាក៏ប៉ុន្តែទេវតានឹងបដិសន្ធិដោយតិហេតុកណាទេណាដល់តែមកបានចុះក៏ស្ដាប់ព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធសំដែងខណៈនោះ
កំឡុងនៃបដិសន្ធិចិត្តដោយត្រៃហេតុនោះនោះបដិសន្ធិចិត្តដែលដោយត្រៃហេតុនោះប្រកបដោយបញ្ញានោះកំឡុងនៃបដិសន្ធិចិត្តនឹងឯងញ៉ាំងឲ្យប្រជាឃើញទេជាបច្ច័យញ៉ាំងឲ្យបញ្ញាកើតឡើងដែលកំពុងស្ដាប់ធម៌ដែលព្រះសម្មាសម្ពុទ្ធកំពុងសំដែងដូច្នេះក៏ចាក់ធ្លុះក្នុងសភាវៈតាមសេចក្តីពិតមែននេះទេណាហើយក៏ដឹងច្បាស់នៅសភាវៈទាំងឡាយដែលជាសង្ខារធម៌មិនមានសត្វមិនមានបុគ្គលទូខ្លួនលះបង់នៅកិលេសសកាយតិធិសមុច្ឆេតម្ដងនៅពេលនេះទេវបុត្រក៏សម្រេចតាំងនៅក្នុងសតាបតិផលទៅនឹងមកពីអីថាមកពីបដិសន្ធិចិត្តនឹងជាត្រៃហេតុប្រកបដោយបញ្ញាអញ្ចឹងមិនបានមានបដិសន្ធិចិត្តនឹងឯងប្រកបដោយត្រៃហេតុថាមកពីការស្ដាប់ធម៌នោះស្ដាប់ធម៌ដោយយកចិត្តទុកដាក់ប្រកបដោយបញ្ញាណាទីណាទីណាអញ្ចឹងដល់ល្បគុណម្ចាស់យល់លោកតាយល់ប្រគុណម្ចាស់សង្រួមប្រគុណម្ចាស់ត្រួតត្រងនៅពីភ្នោះប្រកបជាមួយនឹងបញ្ញាលោកតាលោកយាយសមាទានសិលលោកតាលោកយាយបរិច្ចាគទានប្រកបជាមួយនឹងបញ្ញាណាទីណាពីព្រោះសម្បូរទៅដោយបញ្ញាកម្មនឹងឯងរមែងញ៉ាំងឲ្យបដិសន្ធិក៏សម្បូរទៅដោយបញ្ញាដែរណាទីណាតើបដិសន្ធិសម្បូរទៅដោយបញ្ញាដើម្បីប្រយោជន៍អីប្រយោជន៍ដើម្បីជួបនឹងព្រះសម្មាសម្ពុទ្ធជាបច្ច័យចិត្តបំផុតញ៉ាំងឲ្យបញ្ញាកើតឡើងចាក់ធ្លុះនៅព្រះធម៌ដែលព្រះអង្គបានទ្រង់សម្ដែងឃើញសេចក្តីពិតនៃសភាវៈដែលកំពុងប្រកបដោយប្រការណាសេចក្តីពិតដោយប្រការណាសេចក្តីពិតនោះប្រជាគូដល់គូបញ្ញាកើតនៅពេលនោះហើយក៏លះបង់នៅកិលេសសមុច្ឆេទជាលំដាប់ជាលំដាប់ទៅតែម្ដងយល់បានទេទៀតយល់បានទេតាទៀតណាដូច្នេះទៅណាទៀតណាបានព្រះអង្គនោះសម្ដែងណាទៀតណាបុគ្គលឯណាមិនមានបញ្ញាទេបុគ្គលនោះឯងបាទគឺរមែងជាបុគ្គលទូទៅហើយបានប្រសពទៅនឹងសេចក្តីទុក្ខហើយបុគ្គលនឹងឯងមានបញ្ញាលោកថាបុគ្គលនឹងឯងបរិបូរទៅដោយសេចក្តីសុខអស់កាលដ៏យូរអង្វែងសេចក្តីសុខនោះគឺសេចក្តីសុខអីថាសេចក្តីសុខដើម្បីឃើញនៅសេចក្តីពិតថាសង្សារវដ្តនេះជាទុក្ខហើយក៏មានកម្លាំងដែលឆ្លងអំពីសង្សារវដ្តទៅកាន់ត្រៃគឺព្រះនិព្វានគឺបណ្ដំមកសពដោយសារកម្លាំងនៃបញ្ញាដូច្នេះតើតែប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ត្រូវយល់ក្នុងជីវិតប្រចាំថ្ងៃអន្តើណាណាទីណាសូមបីតែស្វាបស្យាយនៅធម៌ក៏ដោយសូមបីនិយាយធម៌ក៏ដោយសាកឆាធម៌ក៏ដោយឬក៏សូមបីតែបំពេញនៅទៀមក៏ដោយសម្រួលនៅអន្ត្រីក៏ដោយគោរពនៅសិក្ខាបទបដិបោក៏ដោយយ៉ាងណាយ៉ាងណាក៏ដោយគឺដើម្បីអនុបាទាបរិនិព្វានតែម្យ៉ាងបើមិនដើម្បីយ៉ាងនឹងទេប្រកបជាជាប់នៅក្នុងភពការដែលបោះពួយបង្អោនដើម្បីអនុបាទាបរិនិព្វានអ្វីកិរិយាណាដែលប្រកបរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់នោះគឺជាមហាកុសលញាណសម្បយុត្តណាទីណាចឹងសូមអនុមោទនាដោយក្តីជ្រះថ្លារបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់
ឲ្យបរិបូរតែបញ្ញាដ៏ស្រួចស្រាលជាទីបំផុតចាក់ធ្លុះដឹងច្បាស់នៅសភាវៈតាមសេចក្តីពិតប៉ុណ្ណឹងសូមអនុមោទនីនេះគឺកាសែតលេខ136លើកទី93បាទកាន់តែជាការរំលឹកត្រុសត្រួសនៅក្នុងបញ្ញាចេតសិកដែលព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បានសិក្សាបានស្ដាប់ហើយទាំងបានសរសេរទុកដាក់នៅក្នុងសៀវភៅរួចហើយដូច្នេះសភាពនៃលក្ខណៈឬក៏កិច្ចឬក៏ជាអាការៈប្រកបដែលកើតឡើងអាស្រ័យដោយបច្ច័យយ៉ាងជិតបំផុតនៃបញ្ញាមានប្រការយ៉ាងណាយ៉ាងណានោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅអាការៈនោះតាមសភាពនៃសភាវៈដែលកំពុងប្រកបយ៉ាងនោះដូច្នេះសំគួរនឹងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ផ្ដើមនៅសតិនិងបញ្ញាទៅលើកដឹងតាន់នៅសភាពនៃសភាវៈបញ្ញានោះដែលកំពុងតែប្រកាសក្នុងជីវិតរាល់ថ្ងៃនឹងឯងសូមអីតែកំពុងតែគណៈដែលកំពុងតែស្ដាប់ធម៌នេះក៏សភាពលក្ខណៈនៃបញ្ញាដែលកំពុងប្រកបជាមួយនឹងកុសលចិត្តដែលធ្វើកិរិយាស្ដាប់នៅធម៌នោះសំគួរនឹងសតិកើតឡើងរលឹកដឹងតាន់នៅលក្ខណៈនៃបញ្ញានោះដោយមិនច្រឡំឃើញថាសភាពនៃសភាវៈដែលកំពុងប្រកបនោះមានការដឹងច្បាស់នៅសភាវៈតាមសេចក្តីពិតមិនចឹងទេទីណាពីព្រោះអីពីព្រោះបញ្ញាដែលកើតរួមជាមួយនឹងចិត្តដែលជាកុសលកំពុងតែស្ដាប់ធម៌នោះមានកិច្ចបញ្ចាំងឆ្លោះឲ្យឃើញភាពពិតប្រកបដោយមិនច្រឡំសភាពនៃសភាវៈដែលកំពុងប្រកបនោះបាទដូច្នេះការវង្វេងការភ្លេចសតិផន់ផាំងស្មារតីយ៉ាងណាយ៉ាងណាមិនមានតបបានទេទីណាក៏ប៉ុន្តែយើងឲ្យជ្រុលតទៅទៀតថាសភាពនៃបញ្ញាដែលកើតឡើងជាមួយនឹងកុសលចិត្តក្នុងកិរិយាស្ដាប់នៅព្រះធម៌នោះសភាពនៃសភាវិញនោះកើតអំពីបច្ច័យមិនមែនកើតដោយអំណាចនៃតួខ្លួនប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទេនៅពេលដែលមានការធ្វើទុកក្នុងចិត្តត្រូវទំនួងដោយឧបាយនៃប្រាជ្ញាដែលដឹងខ្លួនតាំងថាសភាពនៃវិធ័យចិត្តប្រព្រឹត្តតាមផ្លូវភ្នែកក្តីត
ាមផ្លូវតាជាក្តីអណ្ដាតក្តីកាយក្តីច្មោះក្តីតាមផ្លូវចិត្តក្តីទាំងអស់នោះគ្មានអ្វីក្រៅអំពីការប្រព្រឹត្តទៅតាមហេតុបច្ច័យនៃរូបធម៌និងនាមធម៌ទេនោះសេចក្តីដឹងខ្លួនតាមយ៉ាងហ្នឹងគឺការធ្វើទុកក្នុងចិត្តត្រូវទំនងហើយគឺយោនិសោមនសិការៈដល់តែមានយោនិសោមនសិការៈយ៉ាងហ្នឹងជាបច្ច័យជិបបំផុតដែលញ៉ាំងឲ្យបញ្ញាកើតឡើងណាស់បានទេទៀតណាបាទនឹងបាទឬក៏ម្យ៉ាងទៀតព្រះអង្គលោកទ្រង់សម្ដែងថាមានការបាទមានការដែលបុគ្គលនឹងឯងមានសិលមានវិន័យត្រឹមត្រូវបរិបូរដោយវិន័យនោះសិក្ខាបទនោះរបស់បុគ្គលម្នាក់ម្នាក់គឺដើម្បីសម្រួចសម្រាំងនៅគុណធម៌ពិសេសជាលំដាប់ជាលំដាប់រហូតដល់វិមុតតិញ្ញាណទស្សនៈឬក៏អនុបាទាបរិនិព្វានការដែលខំរក្សាសិលមិនឲ្យធ្លុះមិនឲ្យធ្លាយមិនឲ្យប្រពៃប្រព្រឹត្តនោះគឺដើម្បីបាទរួចស្រឡះផុតអំពីសង្ខារធម៌ទាំងឡាយនឹងផុតស្រឡះអំពីកិលេសទាំងឡាយការរក្សាសិលសមាទានយ៉ាងនឹងឯងញ៉ាំងឲ្យសិលនឹងឯងបរិសុទ្ធស្អាតត្រឹមត្រូវនោះក៏ជាកម្លាំងជាបច្ច័យយ៉ាងចិត្តបំផុតញ៉ាំងឲ្យបញ្ញាកើតឡើងព្រោះអីពីព្រោះកាលណារក្សាសង្រួមនៅវិន័យនឹងឯងរបស់ខ្លួនឲ្យបានត្រឹមត្រូវសូម្បីតែសិក្ខាបទ5ក៏ដោយសិក្ខាបទ8ក៏ដោយដូច្នេះការកើតឡើងនៃវិន័យនឹងឯងបានន័យថាការកើតឡើងនៃសិលនោះឯងគឺជាការកើតឡើងនៃហេតុនាំឲ្យយថាភូតញ្ញានទស្សនៈកើតឡើងនេះជាណាស់ហ្នឹងអាស្រ័យដោយនឹងនិយាយកាត់ទៅទៀតណាបាទគឺអាស្រ័យដោយយើងរក្សានៅសិលល្អមុតចត់មិនមានវិបត្តិសិលតាំងណាយ៉ាងណានោះការដែលរក្សាមុតចត់ល្អនឹងឯងគឺជាការកើតឡើងនៅហេតុដែលនាំឲ្យកើតឡើងនៅយថាភូតញ្ញានទស្សនៈនឹងវិបស្សនាកើតឡើងហើយហើយកាលណាយថាភូតញ្ញានទស្សនៈកើតឡើងហើយគឺបញ្ញាដែលឃើញនៅរូបធម៌និងនាមធម៌តាមសេចក្តីពិតយថានឹងតាមសេចក្តីពិតដូច្នេះការដែលកើតឡើងនៅញាណនោះក៏ជាការកើតឡើងនៅហេតុដើម្បីឲ្យកើតឡើងនៅនិព្វតិញ្ញាណថាញ៉ាណាដូច្នេះយើងស្ដាប់មើលទៅឃើញថាការកើតឡើងនៅញាណឃើញនៅរូបធម៌និងនាមធម៌តាមសេចក្តីពិតមានការនឿយណាយនៅក្នុងសង្ខារធម៌ទាំងពួងទាំងអស់នេះបើគ្មានបញ្ញាទេអាចដឹងយ៉ាងនឹងបានទេថាមិនដឹងបានទេនេះគឺអាស្រ័យដោយបញ្ញាអញ្ចឹងបានជាថាសិលនឹងឯងវិន័យនឹងឯងគឺជាបទដ្ឋានមួយបាទដើម្បីញ៉ាំងឲ្យបញ្ញាកើតឡើងស្ដាប់បានទេទីនេះស្ដាប់បានទេរហូតដល់បញ្ញានឹងឯងចម្រើនជាលំដាប់រហូតដល់រលាស់ចេញតែម្ដងមិនមានតម្រេកនៅក្នុងអវយវ័យទាំងឡាយនៅក្នុងសង្ខារធម៌ដូចជាចិត្តក៏ផុតស្រឡះអាស្រ័យដោយការដែលបានព្រឹតព្រៀងសម្រាំងនៅវិន័យនៅសិលរបស់ខ្លួននឹងឯងស្អាតបរិសុទ្ធផលផលនឹងចិត្តក៏ផុតស្រឡះយើងថាវិមុតតិនោះទេណាបាទវិមុតតញ្ញទស្សនៈគឺមានន័យថាបានឃើញ
បញ្ញានឹងឯងបានឃើញថារួចផុតសលាស់អំពីសង្ខារធម៌រួចផុតសលាស់អំពីកិលេសរួចផុតសលាស់អំពីភពឃើញណាដោយសារអីថាដោយសារបញ្ញានឹងឯងកើតឡើងនឹងគឺដើម្បីអនុបាទាបរិនិព្វានអញ្ចឹងបានជាថាអ្វីអ្វីដែលប្រគុណម្ចាស់សង្រួមអ្វីអ្វីដែលលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មិនប្រមាថនៅក្នុងសិលរបស់ខ្លួនមានន័យថាសម្រាំងសម្រួចសួយស្រាលនៅសិលរបស់អាត្មាអញសូមបីតែបានអធិដ្ឋានមួយយប់មួយថ្ងៃយ៉ាងណាគឺឲ្យបរិសុទ្ធនៅក្នុងកំឡុងនោះដូច្នេះគឺការដែលយើងសំរាំងការដែលយើងសំរួចការដែលយើងរក្សាភោរផង់គ្រប់ស្រឡាញ់នៅសិលនៅសិក្ខាបទរបស់ខ្លួនដោយពេញលិញបរិបូរណ៍យ៉ាងនេះឯងនោះគឺជាការសន្សំនៅហេតុដើម្បីអនុបាទាបរិនិព្វានហ្នឹងញ៉ាំងឲ្យបញ្ញាកើតឡើងហើយបាទអញ្ចឹងមិនអត់អំពើទេណាទៀតណាខំប្រឹងតទៅទៀតបាទផងលោកទុំសំដែងអំពីកិលេសបាទអំពីកិលេសឲ្យតែកិលេសឆ្ងាយអំពីសង្ដានបាទមានន័យថាការដែលនៅឆ្ងាយអំពីកិលេសនោះឯងការនោះឯងគឺជាការដែលបាទជាហេតុបច្ច័យញ៉ាំងឲ្យបញ្ញាកើតឡើងអ្វីទៅសភាពនៃសភាវៈណាដែលឆ្ងាយអំពីកិលេសសភាវៈណាដែលឆ្ងាយអំពីកិលេសកិលេសកើតជាមួយនឹងចិត្តណាអកុសលមែនទេអញ្ចឹងចិត្តជាមួយនឹងអកុសលហើយចិត្តនឹងឯងបាទគឺកិលេសនឹងឯងកើតរួមជាមួយយ៉ាងជិតស្និទ្ធបំផុតមែនទេណាចុះបើសិនជាកុសលដូចជាខណៈនេះកំពុងតែស្ដាប់ធម៌កុសលហើយចិត្តកើតឡើងមានកិលេសទេកិលេសនៅណាថាបើទៅឆ្ងាយបាត់អស់ហើយប្រាស់អស់ហើយបាទដូច្នេះកុសលចិត្តដែលកំពុងតែស្ដាប់ធម៌នោះមានឱកាសដើម្បីញ៉ាំងឲ្យបញ្ញាកើតឡើងប្រសិនបើជាប្រគុំម្ចាស់ស្ដាប់នៅព្រះធម៌ដោយគោរពដើម្បីលះបង់នៅកិលេសដើម្បីនៅគុណធម៌ដើម្បីប្រាសចាកនៅរាគៈដើម្បីមួយណៃមិនប្រកាន់នៅក្នុងសង្ខារធម៌ដូច្នេះការស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធគឺជាការប្រកាសនៃកុសលចិត្តបើកឱកាសបញ្ញាកើតរួមជាមួយគឺមហាកុសលនោះគឺជាមហាកុសលចិត្តញាណសម្បតចិត្តមានទេទីណាស់ស្ដាប់បានទេស្ដាប់បានទេក៏ប៉ុន្តែបើសិនជាក្នុងការស្ដាប់ដែរស្ដាប់ដូចគេស្ដាប់ដែរស្ដាប់បាស្ដាប់ស្ដាប់ទៅជាជាងថាមកហើយមិនស្ដាប់មិនកើតបាទបន់មិនមែនថាមិនបន់ទេក៏ប៉ុន្តែបន់នោះមិនប្រកបដោយបញ្ញាឃើញទេខុសគ្នាណាស់ទៀតណាមិនចេះតែឮព្រះធម៌ឮព្រះធម៌បញ្ញាមិនមែនទេបាទបើសិនជាធ្វើទុកក្នុងចិត្តមិនត្រូវទំនួនទេអត់មានបញ្ញាក៏ប៉ុន្តែប្រសិនបើយកចិត្តទុកដាក់ស្ដាប់ដោយគោរពនៅព្រះធម៌ស្ដាប់ដើម្បីប្រយោជន៍ដើម្បីដោះស្រាយនៅការងឿងឆ្ងល់អ្វីដែលយើងធ្លាប់មិនដែលដឹងបាទហើយលោហូតដល់ដើម្បីយល់នៅសភាវៈដែលប្រតិបត្តិនៅក្នុងជីវិតលះបង់នៅកិលេសនឹងដើម្បីឆ្លងអំពីភពនេះទៅកាន់ត្រើយបាទនេះគឺព្រះនិព្វានការស្ដាប់នោះគឺជាការស្ដាប់ដ៏ប្រសើរឃើញទេប្រសិនបើយើងមិនបានស្ដាប់ទេយើងដឹងថា
អ្នកបួនផង4ព្រះនិព្វានមានប្រយោជន៍យ៉ាងណាជិះអត់ដឹងទេដំណើរនៃព្រះអរិយបុគ្គលដោយសភាពណាចិត្តរបស់អរិយស្ងប់យ៉ាងណាយើងអត់ដឹងក៏ប៉ុន្តែដល់តែស្ដាប់ទៅយើងរំភើបអស្ចារ្យចម្លែកខ្លាំងណាស់ការដែលបូជានៅសាច់ឈាមឆ្អឹងស្បែកជីវិតរបស់អរិយបុគ្គលទាំងឡាយដើម្បីទាមទារយកបារមីជាគុណធម៌ឆ្លងអំពីយត្តៈនេះទៅកាន់ត្រៃឃើញទេដូច្នេះយើងដឹងដូច្នោះយើងឃើញថាអូអញ្ចឹងវត្តៈនេះគ្មានសារៈតលតសោះគ្មានសំខាន់តលតសោះឯចំពោះគុណធម៌ព្រះសត្តធម្មអ្នកផលនិព្វានគឺជាទីមួយដ៏ប្រសើរដើម្បីញ៉ាំងសត្វលោកទាំងឡាយរួចផុតអំពីការគៀបសង្កត់នៃវត្តៈនេះមែនទេទីណាអញ្ចឹងអាស្រ័យដោយការយើងស្ដាប់ដូច្នេះការស្ដាប់របស់យើងគឺពោពេញទៅដោយបញ្ញាបញ្ញានោះឯងរមែងជាធម្មជាតិចាក់ធ្លុះដឹងច្បាស់នៅសភាពនៃសភាវៈក្នុងជីវិតបន្តិចម្ដងបន្តិចម្ដងរហូតដល់បញ្ញាធ្វើកិច្ចបើកបំភ្លឺបញ្ចុះបញ្ចាំងកាន់តែច្បាស់ឡើងច្បាស់ឡើងរហូតដល់តែបញ្ញាប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ចាស់ខ្លាឃើញច្បាស់តែម្ដងថាសង្ខារធម៌ទាំងឡាយមិនទៀងបាទសំគូនឹងចិនណាយចិនឆ្អន់ហើយនឹងរូបឧបាយដើម្បីដើរចិនបាទរបូតរហូតដល់ផុតស្រោស្រឡះតែម្ដងបាទនឹងដូច្នេះមិនត្រឹមប៉ុណ្ណឹងទេសូមបីតែប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បដិសន្ធិដោយចិត្តជាត្រៃហេតុក៏ជាបច្ច័យមួយញ៉ាំងឲ្យបាទបញ្ញាកើតឡើងបានដែរបាទនឹងក៏ប៉ុន្តែបញ្ញានេះគឺសំដៅបញ្ញាដែលសម្រេចនៅអ្នកផលបាទអញ្ចឹងមិនថាអូអញ្ចឹងខ្ញុំនឹងអាត្មានឹងបើសិនជាបដិសន្ធិដោយទុហេតុកៈមិនមែនជាត្រៃហេតុទេមើលទៅរៀនបាសនាមិនកើតទេចម្រើនបាសនាមិនសម្រេចទេអត់ទេវិបាសនាមិនរារាំងអីទេដោយសារការបដិសន្ធិមិនមានសូម្បីតែបដិសន្ធិដោយអហេតុកៈក៏ដោយបដិសន្ធិដោយទុហេតុកៈក៏ដោយបាទបាទអលោភៈអទោសៈមិនមានបញ្ញាអីក៏ដោយបដិសន្ធិចិត្តនឹងយ៉ាងណាក៏ដោយចម្រើនវិបស្សនារមែងប្រជាបានទាំងអស់ឲ្យតែបញ្ញាកើតឡើងគឺឃើញនៅសេចក្តីពិតនៃសភាវៈណាតាមសេចក្តីពិតយ៉ាងណានឹងអាចឃើញក៏ប៉ុន្តែបើសិនជាអត់បញ្ញាទេបដិសន្ធិចិត្តនឹងបើអត់បញ្ញាទេណាចម្រើនឈាមមិនបានសម្រេចទេបាទបើសិនជាចម្រើនឈាមមិនបានសម្រេចទេចម្រើនរហូតដល់ងាប់ទាំងខ្លួននឹងក៏មិនសម្រេចដែរនឹងតែបើសិនជាបដិសន្ធិចិត្តដោយទុហេតុកៈក៏ប៉ុន្តែបើចម្រើនវិបស្សនាបានទាំងអស់សម្រេចបានអត់មានទឹះអត់មានតិដូច្នេះបានជាថាយើងរឿងនេះដែលយើងត្រូវគិតប្រសិនបើក្នុងការចម្រើននៅឈានបាទគឺចិត្តស្ងប់ដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នទៀមទានៅបដិសន្ធិចិត្តដោយត្រៃហេតុយ៉ាងនេះចុះបើសិនជាយើងមិនបានបដិសន្ធិដោយត្រៃហេតុវាមិនខកអីយើងខំនឹងវាមិនខកមកជីវិតយើងហ្នឹងស្ដាប់បានទេស្ដាប់បានទេស្ដាប់បានទេកន្លែងហ្នឹងខ្ញុំចង់ទាញទៅយល់ខ្ញុំចង់លើកថាឥឡូវវិបស្សនាហើយនឹងឈានដល់បាននេះទេណាសមថៈហើយនឹងវិបស្សនាឥឡូវព្រះអង្គលោកបញ្ជាក់ឲ្យថារឿងឈាននេះ
នឹងអបណាលោកុត្តរៈអបណាជីវិនមេផលនេះគឺសម្រាប់តតែបុគ្គលនឹងបដិសន្ធិចិត្តដោយត្រៃហេតុវាថាត្រៃហេតុគឺអលោភៈមួយអទោសៈមួយបញ្ញាបញ្ញាមួយវាកាលណាបាទមហាវិបាកតែចិត្តកើតឡើងធ្វើកិច្ចបដិសន្ធិប្រកបដោយអលោភៈអទោសៈនិងបញ្ញានឹងគេហៅថាសត្វនឹងបដិសន្ធិដោយចិត្តត្រៃហេតុហើយបាទបានទេបាទគេហៅតិហេតុកៈបុគ្គលឬតិហេតុកៈបដិសន្ធិហើយកណាបដិសន្ធិដោយត្រៃហេតុយ៉ាងហ្នឹងបើសិនជាប្រាថ្នាដើម្បីធ្វើឈាននឹងសម្រេចឈានដើម្បីប្រាថ្នាមគ្គផលនឹងបានសម្រេចមគ្គផលឲ្យតែហេតុនឹងឯងគ្រប់គ្រងសំគូលមូលដល់ផលដាប់តន្តិទីដាប់តន្តិបាទក៏ប៉ុន្តែបាទប៉ុន្តែបដិសន្ធិដោយទុហេតុកៈបដិសន្ធិចិត្តគឺមានតែអលោភៈហើយនឹងអតោទោសៈអត់មានបញ្ញាអញ្ចឹងគេហៅថាទុហេតុកៈហើយនឹងសូម្បីតែយើងប្រាថ្នានៅឈានយ៉ាងណាក៏អត់សម្រេចដែរខំប្រឹងយ៉ាងណាក៏អត់សម្រេចដែរមកជាតិនឹងមកអត្តភាពនឹងអ្នកផលក៏មានសម្រេចឈានក៏មានសម្រេចនេះគឺជាច្បាប់ណានេះគឺជារូបមន្តណាគ្មានអ្នកណាទៅកែប្រែថាអត់ទេខ្ញុំទោះជាបដិសន្ធិដោយទុហេតុកៈក៏ខ្ញុំសម្រេចឈានណាឈាននឹងគឺឈានបន្លំទេមានឈាមមានតេនទេដាក់បានទេទីនេះដាក់បានទេឲ្យដឹងរូបមន្តនឹងកុំឲ្យគេជឿចេះតែដឹកនាំយើងទៅយ៉ាងនេះទៅយ៉ាងនោះនាំឲ្យខុសខាតពេលវេលាពីព្រោះអីបានជាខ្ញុំបច្ចុប្បន្ននឹងពីព្រោះជីវិតយើងមិនដឹងថាស្លាប់នៅពេលណាយើងឃើញគ្នានៅពេលនេះស្អែកយើងបាត់គ្នាប្រាប់គ្នាក៏សឹងតែមានដែរមិនអញ្ចឹងអត់ចូលបង្គុយចាំតែឲ្យបានឈានចូលមិនបានឈានវាជីវិតយើងមិនខកហើយអីដល់តាំងទីស្ដាប់តាំងទេបាទក៏ប៉ុន្តែបើសិនជាសត្វនោះឯងបដិសន្ធិដោយទុហេតុកៈក្ដីដោយអហេតុកៈក្ដីឬក៏ដោយតិហេតុកៈក្ដីមានបញ្ញាក្ដីអត់បញ្ញាក្ដីឲ្យតែបុគ្គលនឹងមានសេចក្ដីព្យាយាមចម្រើននៅបញ្ញាវិបស្សនាកាលណាសំហេតុសំផលនឹងការប្រជាឃើញនៅសេចក្តីពិតនៃរូបធម៌នឹងនាមធម៌បញ្ញាកើតណាស់ទៀតណាហើយយើងដឹងបញ្ញាថ្នាក់វិបស្សនាគឺជាបញ្ញាថ្នាក់លះអេបាទបញ្ញាថ្នាក់វិបស្សនាកើតឡើងគឺជាបញ្ញាលះនៅអេលះនៅអនុស្ស័យឃើញទេរឿងដំណើរដើម្បីបើចេញអំពីលោកនេះគឺជារឿងលះនៅអនុស័យនឹងឯងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធបានសម្ដែងថាឈើដើមឈើមួយដើមកាលណាមិនមានសេចក្តីអន្តរាយនៃឫសទេឫសវានៅមុំល្អណាស់ទុកជាយើងកាប់គល់ទៅប៉ុណ្ណាក៏ដោយដើមឈើនឹងដុះឡើងវិញជាមិនខានមែនទេទីណាយ៉ាងណាតណ្ហាអនុស័យអនុស័យគេលះអនុស័យទាំងឡាយគេលះអនុស័យទាំងឡាយកាលណាមិនលះបង់ដោយវិបស្សនាទេអនុស័យនឹងត្រូវកើតឡើងជាលំដាប់ឡើងវិញដដែលគឺបានន័យថាសេចក្តីទុក្ខនឹងកើតជារឿយរឿយឲ្យចុះបើសិនជាយើងមិនព្រមចម្រើននៅវិបស្សនាទេម្ល៉េះតែគិតតែរឿងឈាមលោតែបដិសន្ធិចិត្តយើងជាទុហេតុកៈវាមិនខកអាយុយើងមកអត្តភាពនឹងហើយណាឈានក៏មិនបានសម្រេចចិត្តលេះក៏អត់បានលេះមិនចឹងវាមិនខកហើយឯងមិនចឹងទេទៀតណាមិនចឹងទេហើយពិចារណាចោះទៀតណានេះគឺជាទ្រឹស្ដីបាត់
ជារូបបំនដែលប្រពុទ្ធសាសនាព្រះអង្គលោកឃើញច្បាស់ហើយលោកព្រះអង្គលោកសំដែងឲ្យប្រគុណម្ចាស់ត្រិះរិះពិចារណាសំគួរយើងទៅប្រព្រឹត្តដោយប្រការណាឥឡូវបើសិនជាមានព្រះសម្មាសម្ពុទ្ធទៅព្រះអង្គលោកដឹងថាអូនេះសម្រាប់អាចារ្យក៏អត់មានព្រះសម្មាសម្ពុទ្ធបហៈបហែលបហៈមកខាងមិនដឹងជាបដិសន្ធិចិត្តដោយទុហេតុកៈឬត្រៃហេតុយើងដឹងទេអត់ដឹងបាទដល់អញ្ចឹងទៅបើសិនជាទុហេតុកៈខំតែប្រឹងខ្ញុំឲ្យបានឈានសិនឲ្យបានឈានសិនឈាននៅមួយជាតិនឹងអត្តភាពនឹងអត់បានទេទៀនអត់មានឈានប្រកបទេបើសិនជាបានឈានមិនប្រកបជាយើងប្រហាក់ប្រហែលស្មានមិនត្រឹមត្រូវទេតាមពិតគឺអត់មានឈានសម្រាប់ទេស្បានទេឈានក៏មានបានសម្រាប់ការដែលចម្រើនបញ្ញាថ្នាក់វិបស្សនាឃើញនៅសភាវៈរូបធម៌និងសិលធម៌តាមសេចក្តីពិតនៅក្នុងជីវិតប្រចាំថ្ងៃក៏អត់ដូចជាជីវិតយើងស្អីទុតិឃើញទេនៅពេលដែលឈានកើតឡើងមានអីរងាប់នៅនិវរណធម៌បដិសន្ធិជាគរុកម្មអាចញ៉ាំងទៅបដិសន្ធិនៅក្នុងព្រំចុះអត់បានផងមានទៅព្រំឯទៅកើតឃើញទេណាលោកចូលចម្រៀនដាក់គរុហើយមិនមានឈានមែនទេទៅជាមិច្ឆាឈាននោះទៀតបាទនឹងកាន់តែធ្ងន់ឡើងធ្ងន់ឡើងក៏ប៉ុន្តែជាប្រកដីប្រគុំម្ចាស់លោកតាលោកយាយបងប្អូនប្រស័យទាំងអស់រូបធម៌និងនាមធម៌ប្រកបតាមផ្លូវភ្នែកទីជាចំណាកាយចិត្តសត្វតាជាអីសត្វតាជាអីសត្វតាជាបរមត្តធម៌សត្វតាជាសច្ចធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គដឹកនាំសត្វលោកឲ្យឃើញសេចក្តីពិតនៃសច្ចធម៌នឹងឯងតាមសេចក្តីពិតមិនដូចក៏មិនអប់រំចម្រើនដើម្បីបន្តទៅដឹងនៅពេលណានៅពេលដែលបញ្ញាធ្វើវិបស្សនាកើតឡើងខណៈនោះគឺលះបង់ដោយតតិង្គបហានប៉ុណ្ណឹងសូមអនុមោទនី